មួយឆា scrub នេះបងប្អូនចង់ធ្វើយកទៅលក់ក៏បានចង់ធ្វើយកទៅប្រើក៏បានអត់បញ្ហាខ្ញុំបង្ហាញរូបមន្តជូនបងប្អូនតោះគ្នាធានាថាប្រើគឺពេញចិត្តស្ដុកចង់ចេះធ្វើ screen វីដេអូនេះទុកបងប្អូនគ្រឿងផ្សំគឺមានជាមួយទឹកឃ្មុំទឹកដោះគោស្រស់ប្រេងដូងពទាកតុយកាពើម្សៅដូងម្សៅកាហ្វេម្សៅមួយឆាម្សៅរមៀតម្សៅទឹកដោះគោដាក់គ្រឿងផ្សំទាំងអស់ហ្នឹងចូលគ្នាសម្រាប់ម្សៅកាហ្វេម្សៅទឹកដោះគោម្សៅខ្ទិះដូងដាក់បរិមាណស្មើគ្នាប៉ុន្តែម្សៅមួយឆាដាក់1គុណជា2នៃម្សៅផ្សេងផ្សេងទឹកឃ្មុំប្រេងដូងទឹកដោះគោបងប្អូនទាំងគ្នាអាចលេងមើលបានដាក់មើលយ៉ាងណាគិតថាបងប្អូនទាំងគ្នាអាចធ្វើលក់ទៅចំណេញដាក់ច្រើនពេកក៏អត់ចំណេញដែរប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់ខ្ញុំដាក់អត់ធ្វើគ្រឿងឯងសម្រាប់ scrub របស់ខ្ញុំបងប្អូនដោយសារតែប្រេងដូងក៏ជាផលិតផលរបស់ខ្ញុំផ្ទាល់ទឹកឃ្មុំក៏ខ្ញុំទិញពីកសិដ្ឋានមកបានតម្លៃរៀងធូរថ្លៃហើយណាមួយទៀតខ្ញុំលក់ខ្ញុំយកគុណភាពខ្ញុំអត់យកបរិមាណនេះក្លុកចូលគ្នាអញ្ចឹងមកបងប្អូនសម្រាប់បញ្ឆា scrub នេះប្រើបានទាំងមុខប្រើបានទាំងខ្លួនឃើញប៉ាប៉ាបៀកមុនគេបានគាត់ក៏លុកឲ្យខ្ញុំជាប់បាតម៉ាស៊ីនមិញហ្នឹងគាត់ជាតប៉ាតនេះគឺជាត្រឡប់ប៉ាប៉ាជារៀងរាល់ថ្ងៃគឺថាងូតទឹកឲ្យកូនស្លៀកពាក់ឲ្យផ្លុំសក់និយាយទៅអត់តែផ្លុំសក់ក្រងសក់ខ្ញុំថា Angelica គេចូលសាឡនទៀតណាសាឡនប៉ាប៉ានឹងឯងចាឥឡូវមើលលបាយ scrub ទាំងអស់គ្នាបងប្អូនអរគ្នាណាចា scrub ឡើងតំណងមកនេះខ្ញុំក៏លុកមកផ្លែតបើសិនក៏លុករៀងយូរជាងហ្នឹងល្មួតជាងហ្នឹងរូបមន្តនេះប្រើតែម្ដងប្លែកសាហាវមក វិធីប្រើប្រាស់ជាមួយនឹងវីតាមីនស្នើបងប្អូនហើយខ្ញុំចង់មុនខ្ញុំនិយាយពីវិធីប្រើប្រាស់ខ្ញុំសូមបងប្អូនទាំងអស់គ្នាដែលគាត់ទទួលបានកាដូខ្ញុំចែកតាមរយៈខ្ញុំអាចបានថ្ងៃចែកម្ដងទៅ300នាក់ទេហើយសម្រាប់វីតាមីនស្នើនេះបងប្អូនដឹងស្រាប់ហើយតម្លៃវាគឺរៀងថ្លៃគួរសមដែរប៉ុន្តែគឺខ្ញុំចែកគ្រប់គ្នាហ្មងឲ្យតែគ្នាបាន chat មកខ្ញុំណាសម្រាប់គាត់អឺចូលលេងជាមួយនឹង challenge ដែលខ្ញុំ post មុនហ្នឹងអញ្ចឹងណាបងប្អូនទាំងគ្នាណាហើយតាំងពីព្រឹកមកដល់ឥឡូវខ្ញុំតប chat អត់ទាន់អស់ទេអញ្ចឹងខ្ញុំសូមដាក់តាមលេខរៀងបើសិនជាបងប្អូនបងប្អូនរៀងយឺតយ៉ាវមួយថ្ងៃពេកអីអធិស្ឋានផងណាបងប្អូនទាំងគ្នាណាអធិស្ឋានផងហើយសម្រាប់វិធីប្រើជាមួយនឹងវីតាមីនស្នើបងប្អូនទាំងគ្នាមានជាមួយនឹងសំឡីណាតោះណាមិនសំឡីតែជូតមាត់នេះខ្ញុំយកមកឧទាហរណ៍សំឡីជូតមុខណាសំឡីសម្រាប់ជូតមុខបងប្អូនទាំងគ្នាចាក់ជាមួយនឹងវីតាមីនសំណើមលើសំឡីហ្នឹងមួយដំណក់ឬក៏ពីរដំណក់មកឲ្យបងប្អូនទាំងគ្នាយកមកជូតនៅលើស្បែករបស់យើងណាបងប្អូនណាចាជូតនៅលើស្បែករបស់យើងមុនពេលដែលយើងលាបជាមួយនឹងសេរ៉ូលាបមុខឬក៏គ្រីមលាបមុខទាំងយប់ទាំងថ្ងៃបានន័យថាវីតាមីនសំណើមហ្នឹងគឺយើងប្រើមួយថ្ងៃពីរដងបន្ទាប់ពីលាងមុខហើយជូតមុខជាមួយនឹងវីតាមីនសំណើមហ្នឹងមុនពេលលាបឡេយប់ហើយនឹងមុនពេលលាបឡេព្រឹកបងប្អូនមានសេរ៉ូឬក៏ឡេយប់អីគឺនិយាយមុនពេលលាបសេរ៉ូមុនពេលលាបឡេយប់ឡេព្រឹកគឺត្រូវប្រើវីតាមីនសំណើមនេះជាចាំបាច់ដើម្បីស្បែករបស់នេះមានសំណើមពេញមួយថ្ងៃអត់ចេះឡើងចុះអត់ចេះឡើងអាចរុយទេហើយជំរុញការលាបឡេរបស់បងប្អូនជាមួយនឹងសេរ៉ូហ្នឹងឲ្យកាន់តែឆាប់ចូលសារធាតុជាច្រើនដែលចិញ្ចឹមស្បែកមុខរបស់យើងពេល make up បងប្អូន make up អត់សូវចូលណាជួបវីតាមីនសំណើមហើយ make up ចូលផ្លុកហ្មងណាចាសំណើមពេញមួយថ្ងៃហ្មងហើយអត់ធ្វើឲ្យស្បែកមុខយើងឡើងមុនអីទេវាមានតែចូលចិត្តទម្រង់ជួយជាបាមុនហើយជួយស្បែកមុខយើងតឹងគីឡូពីមួយថ្ងៃទៅថ្ងៃមុខយើងកាន់តែស្អាតការពារការឡើងចុះអីរុយទៀតទៅបងប្អូនទាំងគ្នាជួបកន្លែងណាគឺរលោងកន្លែងហ្នឹងហ្មងណាវីតាមីនសំណើមជួបកកផងក៏បានដែរព្រោះសារតែកយើងតែកាលណាយើងអត់ថែក៏វាអាចជ្រួញតែជ្រួញចាស់ជាងវ័យដែរចាអញ្ចឹងយើងជួបមកជួបបងប្អូនទាំងគ្នាល្អខ្លាំងមែនតើណាបងប្អូនអើយចាវិធីប្រើគឺបែបហ្នឹងឯងបែបហ្នឹងនេះខ្លាញ់ក៏ប្រើបានដែរ អូហើយបងឯងចេញផលិតផលមកមួយមួយតាក់ចិត្តខ្ញុំហ្មងខូចហើយចង់តតែញខ្ញុំមកប្រើទាំងអស់ចង់ប្រើគ្រប់មុខហ្មងតាមពិតទៅតែញបងវគ្គមុនប្រើអត់ទាន់អានទេប៉ុន្តែខូចចេញមកថ្មីថ្មីចិត្តតែចង់ប្រើគ្រប់មុខរដល់ខ្ញុំក៏មកតែ collagen cream មកបងទេអត់ដែលប្រើអឺលេបពេលព្រឹកទេដល់ពេលបងឯង free អាលេតូចពេលព្រឹកហ្នឹងអូយបងអើយរៀបចូលមុខល្អខ្លាំងហ្មងរៀបឲ្យមុខឡើង glow ឡើងចាំងអូយនិយាយទៅពេញចិត្តហ្មងហើយឥឡូវក៏មកធំហ្មងអាតូចអឺនេះហ៎អស់ហើយបន្ទាប់មកក៏បងឯងចេញ BB មកមួយទៀតហើយគាត់ថាអឺលាបលេបព្រឹកបងឯងឡើង glow ចាំងប៉ុណ្ណឹងអីឃើញ BB មកមួយទៀតអឺលាបឲ្យចេញក្រៅដល់មានសង្សារហ្មងអ្នកលក់អីចឹងរបស់ប្រើល្អមានគុណភាពខ្ពស់ហើយតម្លៃសមរម្យហើយ free ជូនភ្ញៀវទៀតអរគុណច្រើនណាស់ចាមកខ្ញុំអស់ហ្មងចាចាំជួយសរុបឲ្យផងចាំខ្ញុំបាញ់ឲ្យឲ្យ។